អ្នកទាំងអស់គ្នាធ្លាប់ឮពាក្យថា Japanese ណាអ្នកទាំងអស់គ្នាគឺបានមកពីពាក្យ Japanese បូកជាមួយនឹង English ចឹងគេហៅ Japanese ណាចឹងភាសាអង់គ្លេសដែលគេយកកតាណាយកទៅសរសេរដល់ពេលយកកតាកណាទៅសរសេរវាចេញទៅជាសំនៀងផ្សេងបែបស្តៀងមិនដែលឮសូរផ្សេងហ្នឹងចឹងនេះមេរៀនរបស់យើងខ្ញុំនឹងយកហាងខ្លះហើយនឹងទីកន្លែងខ្លះដែលល្បីៗយកមកសិក្សាជាមួយអ្នកទាំងអស់គ្នាចឹងរងចាំទស្សនាទាំងអស់គ្នាជំរាបសួរនិងសួស្តីទៅកាន់អ្នកទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូនេះទាំងអស់គ្នាហើយក៏យើងខានជួបគ្នាយូរហើយថ្ងៃនេះយើងរៀនអំពីអីប្លែកៗនៅចុងសប្តាហ៍នឹងអ្នកទាំងអស់គ្នាយើងហៅហាងនេះយើងហៅ 7-Eleven អ្នកខ្លះហៅ7អញ្ចឹងណាឥឡូវយើងអានជាភាសាជប៉ុនម្ដងមកអ្នកទាំងអស់គ្នាអញ្ចឹងបើយើងអានជាកតាកាណា Japanese នៅជប៉ុនគេហៅថា 7-Eleven អញ្ចឹងក៏គេមានរបៀបហៅកាត់ដែរហើយយើងជួបនៅវីដេអូក្រោយអ្នកនរគ្នារបៀបហៅកាត់តែកាន់ពាក្យពេញរបស់គេ 7-Eleven ហើយខ្ញុំកាត់មុខកញ្ចក់មួយទៀតអ្នកនរគ្នាសម្រាប់យីហោ 7-Eleven នេះមិនមែនមកពីស្រុកចៅស្រុកអីទេគឺមកពីអាមេរិក original ហើយនិយាយពីនៅជួបជាមួយជនជាតិជប៉ុនហ្មងជនជាតិជប៉ុនដែលជនជាតិជប៉ុនចំក៏អត់សូវចេះអង់គ្លេសក៏អត់សូវប្រើអង់គ្លេសអញ្ចឹងតិចឃើញហាងនេះអញ្ចឹង McDonald តិចថាគាត់ស្ដាប់បានណាអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាត្រូវទៅតាម Japan English របស់គេマクドナルドមិនដែរសួរបញ្ចេញសំឡេងណាអ្នកនរគ្នាマクドナルドញ៉ែស្រួលマクドナルドអញ្ចឹងកុំលឺប៉ុណ្ណឹងគិតថាបបាក់អ្នកនរគ្នានៅមានអាសាហាវចឹងនឹងទៀតអញ្ចឹងនេះ Starbucks យើងខ្មែរយើងហៅ Starbucks អង់គ្លេស Starbucks អញ្ចឹងណាអ្នកនរគ្នាឥឡូវជួបជាមួយនឹង Japan English ម្ដងគឺ Starbucks មិនដែរអ្នកនរគ្នាសួរបញ្ចេញសំឡេងអូងាយណាស់លោកអើយងាយមកមក Starbucks បើទីកន្លែងនេះវិញខ្ញុំជួបផ្ទាល់ហ្មងនឹងខ្ញុំនិយាយមួយជនជាតិជប៉ុនផ្ទាល់ខ្ញុំបកប្រែគាត់ក៏ស្ដាប់បានខ្ញុំថា Hollywood ស្គាល់ Hollywood អត់ Hollywood ក៏គាត់អត់ស្ដាប់បាននិយាយអត់បានមកពីខ្ញុំប្រកបអត់ត្រូវតោះចឹងទាំងអស់គ្នា Hollywood មិនដឹងទាំងអស់គ្នាចេញអី Hollywood ដកនេះក៏អត់ចេញដែរ Hollywood អាហ្នឹងបានត្រូវណាអ្នកគ្នាងាយមក Japan English អរគុណច្រើនអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះហើយសង្ឃឹមថាយើងនឹងបានជួបគ្នានៅក្នុងមានឆាប់ហើយខ្ញុំនឹងស្រាវជ្រាវយកពាក្យកាត់របស់គេហ្នឹងហើយគេមានពាក្យកាត់របស់គេហៅខ្លីៗដែលយើង 7-Eleven យើងហៅតែ7អញ្ចឹងអ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងជួបគ្នានៅវីដេអូក្រោយៗបន្តទៀតអរគុណច្រើនអ្នកទាំងអស់គ្នាបាទបានទស្សនាវីដេអូនេះសុយគីណេ